អូនអនុមោទនាស្ដាប់ព្រះធម៌ទាំងនៅក្នុងខ្សែអត្ថសម្លេងព្រះធម៌ខ្សែលេខ725ចំហៀងទី1គឺមិនលើកយកនៅវាតមតិយោបល់ខ្លួនឯងឯណាដើម្បីយកមកអាកាត់វានិច្ឆ័យក្នុងផ្លូវប្រតិបត្តិនេះឡើយព្រោះថាផ្លូវប្រតិបត្តិនេះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងទ្រង់ត្រាស់សម្ដែងចំអល់បង្ហាញសពគ្រប់អស់ហើយប៉ុន្តែកាលណាដែលយើងសិក្សាដោយមិនពិចារណាដោយល្អក៏រមែងឃ្លៀងឃ្លាតហើយអាចដើម្បីមានការជាប់ជំពាក់ប្រកាន់ក្នុងផ្លូវប្រតិបត្តិរបស់ខ្លួននោះរហូតដល់ទៅមានទាស់ទែងគ្នាមានការប្រកែកគ្នាមានការចាប់ទោសកំហុសគ្នាយ៉ាងណាយ៉ាងណាគឺរមែងប្រព្រឹត្តទៅដោយអំណាចការប្រកាន់នៅក្នុងផ្លូវប្រព្រឹត្តប្រតិបត្តិរបស់ខ្លួនតែបើចំពោះផ្លូវប្រព្រឹត្តបរិបត្តិដោយត្រឹមត្រូវមិននៅក្នុងអំណាចនៃសេចក្តីប្រកាន់ថាមានខ្លួនជាអ្នកប្រព្រឹត្តប្រតិបត្តិត្រូវមានអ្នកដតីជាអ្នកប្រព្រឹត្តបរិបត្តិខុសឡើយគឺថាការប្រព្រឹត្តបរិបត្តិយ៉ាងត្រឹមត្រូវនៅក្នុងសតិធម៌វិបស្សនាក៏រមែងមិនឃើញមានអ្នកប្រព្រឹត្តបរិបត្តិនោះឡើយសឹងជាធัวដែលកើតហើយដោយហេតុបច្ច័យប៉ុន្តែសេចក្តីនេះគឺយើងនិយាយនៅក្នុងវោខាទេសនានៅក្នុងអវាទរបស់ព្រះសម្មាសម្ពុទ្ធក៏ត្រូវតែមានការបញ្ញត្តិទៅតាមផ្លូវប្រព្រឹត្តប្រតិបត្តិនេះយ៉ាងណាយ៉ាងណាក៏អាចយើងលើកយកព្រះពុទ្ធរិកាមកបញ្ជាក់មកអានហើយយើងអាស្រ័យបញ្ញារបស់ព្រះអរហន្តដែលជាព្រះអត្ថកថាយកមកវិនិច្ឆ័យអាកប្បស្ទាបទងយ៉ាងណាជៀសវាងដាច់ខាតដើម្បីការប្រកាន់ខុសការប្រព្រឹត្តប្រតិបត្តិខុសហើយជាពិសេសក្នុងការដឹកនាំអ្នកដតីរួយអ្នកពាត់អ្នកនោះកុំឲ្យធ្លាក់ចូលនៅក្នុងផ្លូវខុសគឺត្រូវតែមានការប្រយ័ត្នប្រយែងហើយទៀងទាត់នៅក្នុងព្រះពុទ្ធវចនៈជួនកាលដូចជារឿងសមាធិជាបទដ្ឋាននៃបញ្ញានេះណាទៀតយើងមិនមែនជាចង់មួយបង្កាច់ចង់ដំណោះចង់តោះអីនឹងព្រះពុទ្ធទេជ្រះថ្លាណាស់ហើយប៉ុន្តែដោយសារបញ្ញារបស់យើងយល់មិនដល់ហើយយើងមិនបានទៀងទាត់ជាមួយនឹងការស្ដាប់ព្រះធម៌ក្នុងសំណាក់នៃបកុលដតីដើម្បីទៀងទាត់ពីនិច្ឆ័យឲ្យបានច្បាស់លាស់យើងយល់ថាសមាធិដែលជាបទដ្ឋាននៃបញ្ញានេះគឺឲ្យតែជាសមាធិប្រទៅយ៉ាងណាយ៉ាងណាគឺត្រូវតែអាចជាបទដ្ឋាននៃបញ្ញាម្ល៉េះហើយយើងក៏យល់ថាដើម្បីឲ្យមានបញ្ញាគឺត្រូវតែមានសមាធិសិនហ្នឹងម្ល៉េះហើយយើងក៏ត្រូវតែនាំគ្នាចម្រើនទៅសមាធិទៅអប់រំទៅសមាធិម្យ៉ាងទៅដោយមិនដឹងថាក្នុងពេលហ្នឹងយើងកំពុងតែបរិសេធនៅសតិប្បដ្ឋានសូត្ររបស់ព្រះដែលមានប្រភពហើយនឹងប្រសូតដតីដែលព្រះអង្គទ្រង់ត្រាស់សម្ដែងដើម្បីឲ្យទីខុសក្នុងធម្មវិន័យនេះមានខ្លួនឯងជាទីពឹងគឺមានធัวជាទីពឹងនោះបានដល់សតិប្បដ្ឋាន4ហ្នឹងយើងកំពុងតែបរិសេធយើងកំពុងតែលុបចោលយើងកំពុងតែធ្វើមិនដឹងមិនឮនៅក្នុងសតិប្បដ្ឋានសូត្រដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាគំនូនៃបុណ្យកុសលហ្នឹងហើយយើងក៏មិនដឹងថាសតិប្បដ្ឋាន4ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងជាផ្លូវមួយតែមួយដែលប្រព្រឹត្តទៅដើម្បីអរិយមេអង្គ8ប្រការនោះយ៉ាងណាដើម្បីជាច្បាស់នៅព្រះនិព្វាននោះយ៉ាងម៉េចយើងមិនដឹងថាការអប់រំចម្រើននៅសតិប្បដ្ឋាន4នោះជាប្រកបដោយយ៉ាងណាដោយយើងយល់ឃើញថាសមាធិជាបទដ្ឋាននៃបញ្ញាដូច្នេះតលទៅចម្រើនសមាធិសិនអានឹងវាជាការមួយដែលយើងយល់ខុសក្នុងពាក្យថាសមាធិជាបទដ្ឋាននៃបញ្ញាពាក្យសមាធិបទដ្ឋានណានេះគឺត្រឹមត្រូវណាស់ណាស់ព្រះសម្មាសម្ពុទ្ធក៏សម្ដែងព្រះអត្ថកថាក៏សម្ដែងណាទៀតប៉ុន្តែមិនមែនបានសេចក្ដីថាចាំចម្រើនសមាធិហើយសុំចម្រើននៅវិបស្សនាសុំចម្រើនសតិប្បដ្ឋានបើមិនទាន់មានសមាធិចម្រើនសតិប្បដ្ឋានមិនបានទេមិនអាចទៅរួចទេមិនអាចជាក់ច្បាស់បានទេនៅរូបធម៌នាមធម៌នោះត្រូវតែត្រឡប់ថយមកចម្រើននៅសមាធិសិនសុំចម្រើនវិបស្សនាការដែលយើងនិយាយនេះគឺជាពាក្យរបស់យើងផ្ទាល់កម្រិតរបស់យើងផ្ទាល់នៅក្នុងគម្ពីរ
ព្រះពុទ្ធសាសនាទាំងអស់អត់មានសម្ដែងយ៉ាងនេះទេបើបុគ្គលណាសម្ដែងគឺឈ្មោះថាទំនាស់នឹងព្រះពុទ្ធតែម្ដងព្រះព្រះអង្គសម្ដែងចិត្តប្រធានសោតនេះគឺសូមបីចិត្តដែលកំពុងប្រឹកទៅដោយលោភៈក៏ត្រូវតែមានសតិរលឹកដឹងចិត្តដែលប្រកបដោយលោភៈនោះចិត្តប្រកបដោយតោសៈក៏ត្រូវតែមានសតិរលឹកដឹងចិត្តប្រកបដោយមោហៈក៏ត្រូវតែមានសតិរលឹកដឹងនៅក្នុងនិវរណៈបព្វៈនិវរណៈឯណានីមួយកើតឡើងក៏ត្រូវតែមានសតិរលឹកដឹងហើយចិត្តដែលប្រាសចាករាគៈតោសៈមោហៈត្រូវតែសិក្សាព្រះអភិធម្មដើម្បីជាជំនួយឲ្យយើងដឹងថាដែលព្រះអង្គទ្រង់ការសម្ដែងចិត្តប្រាសចាករាគៈបានដល់ចិត្តអីខ្លះមិនមែនចិត្តប្រាសចាករាគៈគឺជាចិត្តព្រះអរហន្តតែមួយយ៉ាងទេចិត្តដែលប្រាសចាករាគៈគឺចិត្តមិនប្រកបដោយលោភៈចេតសិកសូម្បីចំពោះវិបាកធัวជាប្រអីធម្មតាដោយចក្ខុវិញ្ញាណសោតវិញ្ញាណធានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណទាំងអស់នេះគឺសត្វតែចិត្តប្រាសចាករាគៈចិត្តប្រាសចាកតោសៈចិត្តប្រាសចាកមោហៈចំពោះមហាកុសលដែលប្រព្រឹត្តទៅក្នុងការធ្វើទានអសាសើចម្រើនភាវនាដឹងគុណចាស់ព្រឹទ្ធាចារ្យដឹងគុណបរតនត្រៃអ្នកមានឧបការៈគុណយ៉ាងណាយ៉ាងណាមហាកុសលដែលប្រព្រឹត្តទៅនេះគឺជាចិត្តដែលប្រាសចាករាគៈតោសៈមោហៈហើយពីព្រោះមហាកុសលចិត្តនឹងមិនប្រកបដោយលោភៈចេតសិកតោសៈចេតសិកមោហៈចេតសិកព្រោះតែយើងរៀនព្រះអភិធម្មមកជំនួយជួយទៅយើងយល់ចំពោះសតិប្រធានដែលជាទីតាំងនៃសតិបានយើងបើកផ្ងារឡើងយើងឃើញថាអារម្មណ៍របស់សតិគឺមានជាប្រអីក្នុងជីវិតប្រចាំថ្ងៃដូច្នេះសតិភាវនាគឺត្រូវតែសិក្សាត្រូវតែអប់រំរឿយរឿយនៅសតិនោះឯងក្នុងរូបធម៌និងនាមធម៌ក្នុងធម៌ដែលមានជាប្រអីប្រចាំថ្ងៃដើម្បីសតិនឹងច្រើនទៅច្រើនទៅរបៀបដូចយើងចម្រើនសមាធិភាវនាអញ្ចឹងដែលក្រំដែរចម្រើនសមាធិភាវនាគឺត្រូវតែតាំងនៅក្នុងអារម្មណ៍ឯណាទីមួយតាមអធិស្ឋានតាមចរិតប្រតិទិនដើម្បីតម្កល់នៅក្នុងអារម្មណ៍នោះនោះប៉ុន្តែចំពោះសតិភាវនាឲ្យតែជាបរមត្តធម៌អារម្មណ៍នោះពិតមែនតែច្រើនយ៉ាងណាក៏ដោយប៉ុន្តែសរុបមកតែមួយទេគឺបរមត្តធម៌នឹងអញ្ចឹងសតិនឹងក៏ត្រូវចម្រើននៅក្នុងបរមត្តធម៌នោះដែលមានការកើតហើយនឹងកន្លងផុតទៅបែកធ្លាយទៅសូន្យទៅអត់មានតាំងនៅក្នុងទីណាដើម្បីនឹងថាជាសត្វជាបកលជាទូខ្លួនឬជារបស់ខ្លួនឡើយហើយចំពោះសតិដែលប្រព្រឹត្តទៅនោះគឺថាមានការអស់ទៅសូន្យទៅមិនមែនសតិនឹងនៅតែមួយជាសត្វជាបកលជាទូខ្លួនយើងឡើយសតិក៏ជាសង្ខារខណ្ឌសតិក៏ជាធัวដែលពុំមែនជាសត្វបកលណាឡើយប៉ុន្តែសតិដែលចម្រើនមកនេះព្រោះការស្ដាប់ប្រធោចាំស្ដាប់ប្រធោយល់ជុលចិត្តដែលជាបតតឋានរបស់សតិហើយបញ្ញារមែងមានការចម្រើនទៅមិនប្រាសចាកសតិបញ្ញានោះក៏ត្រូវតែអាស្រ័យមានយោនិសោមនសិការៈការធ្វើទុកក្នុងចិត្តដោយបាយនៃប្រាជ្ញាចំពោះអារម្មណ៍របស់សតិនោះដោយការពិចារណារឿយរឿយនៅពេលដែលមានសតិរលឹកដឹងហ្នឹងគឺវិបស្សនាត្រូវចម្រើនឡើងតាំងតពីទុនខ្ចីរហូតដល់ចាក់ខ្លាហើយចំពោះបញ្ញាទៀតសោតក៏ត្រូវតែអាស្រ័យឥន្ទ្រិយបរិបាកៈបតតថាណាគឺការចាស់ខ្លានៃឥន្ទ្រីដោយការអប់រំចម្រើននៅឥន្ទ្រីរឿយរឿយដោយសខិនត្រីដោយវិរិយិនត្រីដោយសតិន្ទ្រីដោយសមាធិន្ទ្រីដោយទួបញ្ញន្ទ្រីគឺវិបស្សនានឹងផងដែរដែលអាស្រ័យការបំពេញបុណ្យកុសលបារមីតាំងតពីអតីតជាតិរឿយរឿយដើម្បីឲ្យឥន្ទ្រីនឹងចាស់ខ្លាការផ្សាយបង្គំបរតនត្រៃការគោរពអ្នកមានសិលការជ្រះថ្លានឹងអ្នកមានសិលចង់ជួបអ្នកមានសិលចង់ស្ដាប់ពួកជាឧបការៈច្រើនជាតិមកដើម្បីឲ្យឥន្ទ្រីនឹងចាស់ខ្លាទៅជាបតតថានៃវិបស្សនាហើយមិនត្រឹមតែប៉ុណ្ណឹងការប្រព្រឹត្តដើម្បីឆ្ងាយអំពីកិលេសដែលហៅថាកិលេសអតុរតាការដែលយើងអាចដើម្បីមានខន្តីគឺសេចក្តីអត់ធន់មិនច្រើនទៅដោយលោភៈមិនច្រើនទៅដោយតោសៈមិនច្រើនទៅដោយការចំណែនឈ្នានេះចេះពិចារណាធ្វើរឿយរឿយនៅឲ្យឆ្ងាយពីកិលេសក៏អាចជាបតតថានៃបញ្ញាបានតែឧស្សាហ៍ខឹងពេកវាមិនមានបញ្ញាទេតែលោភច្រើនពេកវាអត់បញ្ញាដែរវាទាល់តែត្រូវតែអាស្រ័យការឆ្ងាយពីកិលេសរឿយរឿយទើបវាមានជាបតតថារបស់បញ្ញា
ហើយម្យ៉ាងទៀតនោះដើម្បីនឹងសម្រេចបាននៅបញ្ញាជាន់ខ្ពស់ត្រូវតែអាស្រ័យតេហេតុកៈបដិសន្ធិបតតឋានាគឺបដិសន្ធិដោយសច្ចតបញ្ញាក្នុងការបដិសន្ធិនោះមានមហាវិបាកនឹងមានបញ្ញាប្រកបជាមួយផងទើបជាឧបការៈជាឧបនិស្សយបច្ច័យឲ្យមានបញ្ញាចម្រើនឡើងក្នុងការបានសម្រេចនៅគុណវិសេសដូច្នេះរឿងហេតុនៃបញ្ញាវាមានច្រើនដល់ម្លឹងណាទៀតរឿងហ្នឹងបើយើងមិនដឹងយើងមិនអាចដើម្បីអប់រំចម្រើនបញ្ញាបានទេយើងគិតទៅពីរឿងថាធ្វើសមាធិបានបញ្ញានឹងចឹងហើយម្យ៉ាងទៀតអ្នកដែលស្ដាប់រឿងសតិប្បដ្ឋានវិបស្សនាមិនយល់ក៏អាចដើម្បីបទុសរាយនឹងរឿងសមាធិហ្នឹងអាហ្នឹងក៏ជាការមិនត្រូវដែរទៀតពីព្រោះរឿងសមាធិជាកុសលធម៌ជាប្រពុទ្ធិកាដែលព្រះអង្គសម្ដែងនៅក្នុងកុសលសោបសម្បទាយើងគ្មានរឿងអីទៅទាស់នឹងកុសលធម៌គ្រប់យ៉ាងឡើយឲ្យតែមានឧបនិស្ស័យប្រតិបាមប៉ុន្តែដែលរឿងទាស់ទាស់នឹងទិដ្ឋិដែលប្រកាន់ថាធ្វើសមាធិឲ្យបានសិនសូមចម្រើនវិបស្សនាដែលទាស់ទាស់កន្លែងនេះទេបើចំពោះរឿងសមាសមាធិពិតប្រាកដគ្មានអីទាស់ទេហើយអនុមោទនាហើយខ្លួនយើងគ្រប់គ្នាក៏ត្រូវតែមានការអប់រំចម្រើនចម្រោះអីរឿយរឿយដែរជាវិហារធម៌ប៉ុន្តែរឿងសំខាន់ដែលយើងត្រូវយល់ចូលចិត្តក្នុងការអប់រំចម្រើនវិបស្សនារបស់ព្រះសាសនានេះដែលប្រទើដើម្បីលោកកតរៈចឹងស្ដាប់បានយល់ចូលចិត្តទេតែនៅក្នុងរឿងការប្រព្រឹត្តបរិបត្តិនៅធម៌ដូច្នេះការដែលត្រូវចម្រើននៅសិលសមាធិបញ្ណាដើម្បីឲ្យបានរហូតដល់ទៅលោកកតរៈណាទៀតព្រោះរឿងសិលរឿងសមាធិរឿងបញ្ញាមានលោកិយៈហើយនឹងមានលោកតរៈលោកតរៈឈ្មោះថាអធិសិលឈ្មោះថាអធិសមាធិឈ្មោះថាអធិបញ្ញាគណៈចំពោះរឿងសិលសមាធិបញ្ញាជាលោកតរៈគឺជាអធិសិលអធិសមាធិឬក៏អធិបញ្ញាឬក៏ជាអរិយសិលអរិយសមាធិឬអរិយបញ្ញាហើយចំណែកសិលសមាធិបញ្ញាជាលោកិយៈគឺសិលសមាធិបញ្ញាហើយបើប្រៀបធៀបគ្នារវាងលោកិយៈដូចជាសិល5គឺជាសិល8ជាអធិសិលសិល5សិល8ជាសិលសិល10របស់កិរិយាវះនឹងជាអធិសិលសិលរបស់កិរិយាវះជាសិលសិលរបស់ភិក្ខុសាមណេរនឹងក៏ជាអធិសិលអញ្ចឹងទៅសមាធិដែលប្រព្រឹត្តទៅនៅក្នុងឧបចារៈក៏ជាសមាធិចំពោះអបណ្ណាជាអធិសមាធិនឹងហើយរូបាវចរៈជាសមាធិអរូបាវចរៈជាអធិសមាធិទៅបញ្ញាក៏ដូចគ្នាក្នុងការប្រៀបផ្ទឹមរវាងគ្នានឹងគ្នាគឺតួបញ្ញានឹងតួបញ្ញាដូច្នេះក្នុងការប្រព្រឹត្តបរិបត្តិនៅសិលសមាធិបញ្ញាជាលោកិយៈដើម្បីឲ្យបានប្រព្រឹត្តទៅជាលោកតរៈសរុបសេចក្តីមកគឺត្រូវតែមានប្រកដីអប់រំចម្រើននៅសតិសម្បជញ្ញៈដាច់ខាតបើមិនមានការចម្រើនសតិប្បដ្ឋាន4ទេរឿងសិលក៏ដោយសមាធិក៏ដោយបញ្ញាក៏ដោយដែលជាលោកិយៈនោះមិនអាចប្រព្រឹត្តទៅជាលោកតរៈបានជាដាច់ខាតអានឹងចាំអញ្ចឹងទាំងទោះជាមានឧបនិស្ស័យចាស់ខ្លាមហាចាស់ខ្លាបើប៉ិនណាមកសង្ខ័យផែនដីអីមកហើយក៏ដោយបើមិនបានស្ដាប់ព្រះដែលមានវិភាកសម្ដែងអំពីសតិប្បដ្ឋានដែលប្រព្រឹត្តទៅដើម្បីឲ្យឃើញធម៌ទាំងឡាយកើតអំពីហេតុទេនោះគឺមិនអាចសិលសមាធិបញ្ញាដែលមានឧបនិស្ស័យមកប្រព្រឹត្តទៅដើម្បីជាលោកតរៈបានឡើយគឺនៅតែជាលោកិយៈនៅតែជាវត្តដាក់រហូតអានឹងគឺអញ្ចឹងដែរទាំងនៅក្នុងរឿងសតិប្បដ្ឋាននេះសូម្បីមិនបានស្ដាប់ច្រើនដោយពុះស្ដារដូចនៅក្នុងសតិប្បដ្ឋានអសូត្រក៏ដោយតែហើយទៅគ្រាន់តែបានស្ដាប់ថាយេធម្មាហេតុបពវៈទេសង្ហេតុងតថាគតោដូចជាព្រះសិរីបុត្រអីចឹងថាធัวទាំងឡាយឯណាដែលកើតពីហេតុព្រះតថាគតទ្រង់ត្រាស់សម្ដែងនៅហេតុនោះគ្រាន់តែប៉ុណ្ណឹងក៏ឈ្មោះថាជាការប្រតិទិដើម្បីមានសតិហើយណាទៀតក្នុងការដែលសម្ដែងអំពីធัวដែលកើតពីហេតុគឺបរមត្តធัวមិនមែនជាបញ្ញត្តិមិនមែនជាមនុស្សជាសត្វជាបុគ្គលឡើយម្ល៉េះហើយសតិក៏ប្រត់ទៅសតិក្នុងទីនេះគឺជាសតិភាវនាពិតពិតត្រូវតែមានការចម្រើនដោយសតិពិតពិតម្ល៉េះហើយក៏ត្រូវយល់ជឿចិត្តចំពោះផលរបស់ហេតុដែលជាសច្ចធម៌
ដែលនៅក្នុងផលរបស់ហេតុនឹងឯងផលគឺជាទុក្ខសច្ចៈហេតុជាសមុទយសច្ចៈកាលដែលបានស្ដាប់យល់ចូលចិត្តយ៉ាងនេះមិនមានសត្វបកលទួខ្លួនក្នុងផលមិនមានសត្វបកលទួខ្លួនក្នុងហេតុមិនមានសត្វបកលទួខ្លួនក្នុងលោកនេះមិនមានសត្វបកលទួខ្លួនក្នុងលោកដទៃក៏បានត្រាស់ដឹងនៅអមតៈដែលព្រះឧបទេសៈគឺព្រះសិរីបុត្រនឹងបានណាត់គ្នាជាមួយនឹងកោលិតៈដែលជាសម្លាញ់នឹងអស់កាលដែលយូរមកហើយថាបើមានសេចក្តីស្លាប់ក៏ត្រូវតែមានអមតៈគឺការមិនស្លាប់នេះដែរហើយដល់តែបានស្ដាប់ពីបាទនឹងទៅបានឃើញអមតៈណាទៀតពីបាទនឹងទៅស្ដាប់ទៅឃើញអមតៈឃើញអមតៈឃើញនៅត្រង់ដែលថាធัวទាំងឡាយឯណាដែលកើតពីហេតុព្រះតថាគតទ្រង់ត្រាស់សម្ដែងនៅហេតុម្ល៉េះឃើញធัวដែលកើតពីហេតុជាទុក្ខសច្ចអត់មានសត្វបកលទួខ្លួនទេបើនិយាយពីសត្វបកលទួខ្លួនមិនចាំបាច់និយាយថាធัวកើតពីហេតុទេនឹងដល់អញ្ចឹងទៅដឹងតែហេតុតែនាំឲ្យកើតធัวទាំងឡាយនឹងឯងក៏រមែងផុតចាកទួខ្លួនក្នុងហេតុក្នុងផលក៏បានដឹងថាការរួចផុតអំពីហេតុនិងផលនេះឯងគឺជាការដល់នៅទីកន្លែងដែលមិនស្លាប់ពីព្រោះវាមាននៅក្នុងព្រំដែននៃមជ្ឈរាជអីទៀតទុក្ខសច្ចៈគឺនៅក្នុងព្រំដែននៃមជ្ឈរាជបើទុក្ខសច្ចៈជាធัวដែលកើតពីហេតុមានសត្វបកលទួខ្លួនឯណាអ្នកកើតនឹងម្ល៉េះហើយក៏បានឃើញហេតុដែលនាំឲ្យកើតនោះឯងគឺជាសច្ចធัวមួយទៀតគឺសមុទ្យសច្ចៈតែប៉ុណ្ណោះមិនមែនខ្លួនយើងខ្លួនឯងមិនមែនអ្នកដតីមិនមែនព្រះណានៃអីទាំងអស់ដែលនាំឲ្យសត្វលោកកើតគឺតណ្ហាដែលកើតមកពីអវិជ្ជាដែលមិនដឹងទុក្ខសច្ចៈនឹងឯងដែលវិលដោយអំណាចការមិនដឹងទុក្ខសច្ចៈវានាំឲ្យមានសមុទ្យសច្ចៈនឹងទៅហើយដល់មានសមុទ្យសច្ចៈវានាំឲ្យមានទុក្ខសច្ចៈនឹងទៅហើយដល់តែដឹងទុក្ខសច្ចៈពិតដែលអត់មានជាសត្វបកលទួខ្លួនទេគឺជាបរមត្ថធัวជាសង្ខារធัวក៏វារំលត់នៅសមុទ្យសច្ចៈនេះគឺជានិរោធសច្ចៈដែលត្រូវបានសម្រេចដោយអំណាចការរំលត់នៅអវិជ្ជាដោយអំណាចវិជ្ជាកើតឡើងវិជ្ជាដែលប្រតិជាបញ្ញាជាមគ្គជាលោកុត្តរៈអញ្ចឹងនឹងគឺសច្ចៈ4ប្រការដែលព្រះអរិយបុគ្គលត្រូវបានត្រាស់ដឹងដោយអាស្រ័យតែព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកបើមិនមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកទេក៏មិនអាចមានសាវកឯណាដែលសន្សំឧបនិស្ស័យចាស់ខ្លាមកសូម្បីដូចជាបន្តពីផតកម្មនឹងទៅបន្តអំពីផតកម្មនឹងទៅស្ដាប់ម្សិលមិញហើយទៀតមួយអាសង្ខ័យផែនដីដែលអត់មានព្រះសម្មាសម្ពុទ្ធបានត្រាស់ម្ល៉េះហើយតើអ្នកណាដែលអាចត្រាស់ដឹងនូវសច្ចធម៌បានសូម្បីតែព្រះតេជគពុទ្ធក៏អត់មានដែរណាទៀតព្រោះសញ្ញាកម្មបច្ចៈពុទ្ធក៏អត់ដែរហើយបុគ្គលដែលសន្សំឧបនិស្ស័យទៅយើងធ្លាប់បានស្ដាប់ហើយដូចជាព្រះកស្សបៈព្រះអនន្តព្រះនរតអីត្រឹមតែ100,000មហាកັບទេ100,000ផែនដីទេត្រូវបានសម្រាប់ជាព្រះអរហន្តអានឹងដោយសារ100,000នឹងបានជួបព្រះហើយជា100,000អត់ព្រះត្រាស់ដឹងពីណាអត់ត្រាស់ដឹងឯណាមួយអាសង្ខ័យនៅតែទៅអញ្ចឹងវត្តសង្សារណាទៀតអញ្ចឹងតលតែបានជួបព្រះទើបបានត្រាស់ដឹងដូច្នេះរឿងមួយសែននេះមិនមែនទូទៅទាំងអស់ឲ្យតែថាមួយសែនសុទ្ធតែបានត្រាស់ដឹងទេមួយអាសង្ខ័យនឹងបើថាមិនបានជួបព្រះទេនៅតែអត់បានត្រាស់ដឹងអញ្ចឹងកណាទៀនហើយមានសំណួររបស់ប្រគុណម្ចាស់ដែលសួរនៅក្នុងរឿងសិលសមាធិបញ្ញានឹងតតែប៉ុន្តែក្នុងន័យសេចក្តីនេះខ្ញុំកណាខ្ញុំបាទក៏បានសម្ដែងអរិយកាជាច្រើននៅទីមកបាញ់មិចនឹងហើយណាទៀតហើយបញ្ហានេះគ្រាន់តែជាអមអមទេសម្ដែងពីអានិសង្សគឺនេះជាការរៀបរាប់តាមក្បួនវិសុទ្ធិមគ្គទី1គឺព្រះអង្គទ្រង់ប្រកាសដោយសិលគឺអធិសិលសិក្ខាគុណលម្អខាងដើមអាចបាននៅវិជា3វាចាកាមសខលិកានយោគៈកន្លងនៅអបាយភូមិ4លះកិលេសដោយតទាំងតបហានលះវិតកមៈកិលេសសម្អាតនៅទុច្ចរិតកម្ម
បានធៀបជាសត្វតាបណ្ឌបកុលនិងសកតិគេមីបកុលគុណាទៀតនេះគឺជាការសម្ដែងអំពីកិច្ចរបស់សិលដូចជានៅក្នុងការវាចានៅកម្មសកលការនិយោគៈនឹងគំចាស់ជ្រាបហើយពីព្រោះថាដើម្បីរក្សាសិលបាននោះក៏ត្រូវតែប្រព្រឹត្តទៅដើម្បីវាចានៅកម្មគុណទាំងឡាយផ្សេងៗដែលកម្មគុណនោះមិនអាចដើម្បីឲ្យរក្សាសិលទៅបានកម្មគុណដែលនាំឲ្យទ្រុះសិលនោះអានឹងគឺដោយអំណាចអភិសិលសិក្ខាក៏រមែងប្រព្រឹត្តទៅដោយការវាចានៅការប្រកបរឿយរឿយនៅក្នុងកម្មសកនឹងគឺថាជាកិច្ចដែលត្រូវវាហើយចំពោះកិលេសដែលត្រូវលះនោះក៏ដោយតតាំងកបហណៈចំពោះសិលដែលជាលោកិយៈនឹងចឹងមិនសម្ដែងដោយសិលជាលោកតរៈទេណាទៀតពាក្យថាអភិសិលនេះដោយខ្ញុំតារាខ្ញុំបានសម្ដែងបញ្ជាក់ហើយគឺនៅក្នុងលោកិយៈនោះជាសិល8ជាអភិសិលដោយប្រៀបទៅនឹងសិល5ឬសិល10ឬក៏សិលរបស់គុណម្ចាស់ចតុបរិសុទ្ធសិលក៏ជាអភិសិលដោយប្រៀបទៅនឹងសិលរបស់កិរិយាដូច្នេះសិលនេះគឺលះកិលេសដោយតតាំងកបហណៈប៉ុន្តែបើអភិសិលជាលោកតរៈត្រូវតែលះកិលេសជាសមុឆេតបហណៈនឹងចំពោះការលះនៅវិតកមៈកិលេសគឺកិលេសក្រោតក្រៀបគឺដោយអំណាចចំពោះសិលដែលជាលោកិយៈដែលលះនៅកិលេសក្រោតក្រៀបបើចំពោះសិលជាលោកតរៈគឺលះនៅអនុស័យកិលេសហើយសម្អាតនៅទុច្ចរិតកម្មគឺដោយអំណាចការលះបង់នៅកិលេសដែលនាំឲ្យប្រព្រឹត្តទុច្ចរិតកម្មនឹងឯងហើយក៏លះនៅទុច្ចរិតកម្មនឹងផងហើយបានធៀបជាសត្វតាបណ្ឌបកុលនិងសកតិគេមីបកុលនេះសិលនេះគឺដែលអាចដើម្បីឲ្យបានសម្រេចនៅព្រះអរិយបកុលដោយការឧបត្ថម្ភតែប៉ុណ្ណោះដោយឧបត្ថម្ភកបច្ច័យទៀតសូមឲ្យបានជ្រាបអញ្ចឹងមិនមែនរឿងការប្រព្រឹត្តទៅដោយសិលដែលជាលោកិយៈនេះអាចដើម្បីឲ្យបានជាព្រះអរិយបកុលទេបើមិនមានសតិប្បដ្ឋានបរិបត្តិទេនោះនឹងអញ្ចឹងតើតែអាស្រ័យមានការអប់រំចម្រើននៅសតិប្បដ្ឋានដើម្បីចម្រើននៅបញ្ញាអាចដើម្បីបាននៅសត្តាបតមៈឬសកតិគេមិមៈទៅទៅជាសត្តាបតបកុលនិងសកតិគេមិបកុលប៉ុន្តែក្នុងការដែលបានសម្រេចនេះក៏ត្រូវតែអាស្រ័យសិលជាឧបការៈឧបធម្មនឹងអាចដើម្បីឧបធម្មឲ្យបាននៅវិជ្ជា3ក៏ដោយអាស្រ័យសិលជាឧបនិស្សយបច្ច័យនឹងចឹងហើយនៅក្នុងរឿងសមាធិដែលជាអធិសិក្ខានេះគុណលម្អកណ្ដាលនេះលម្អបាត់កណ្ដាលហើយអាចដើម្បីបានជាឧបនិស្ស័យឲ្យសម្រេចបាននៅអភិញា6នឹងលះបង់នៅអត្តកិលមដ្ឋានយោគៈចំពោះការប្រកបរឿយរឿយដែលធ្វើខ្លួនឯងឲ្យលំបាកនោះក៏ត្រូវតែវាចាដោយសម្មាសមាធិមិនមែនជាការប្រព្រឹត្តទៅដោយការធ្វើខ្លួនឯងឲ្យទុកឲ្យលំបាកទេនឹងតាំងនៅក្នុងសម្មាសមាធិក្រមែងប្រព្រឹត្តទៅដោយបេតិបាមកជាដោយសុខដោយសោមនស្សក្នុងឈាមមិនប្រព្រឹត្តទៅដើម្បីសេចក្តីទុក្ខលំបាកអត្ថប្រយោជន៍នោះទេហ្នឹងនេះជាសមាសមាធិដែលប្រព្រឹត្តទៅជាអធិសិលសិក្ខាណាទេហ្នឹងកន្លងនៅកាមធាតុខាងក្រោមពីព្រោះអីពីព្រោះថាការអប់រំចម្រើននៅអធិចិត្តសិក្ខាអាចជាឧបការៈឲ្យបានជាព្រះអនាគាមិបកុលដែលត្រូវកន្លងនៅកាមធាតុខាងក្រោមដូចជាសញ្ញោជាអ្នកមានសកាយតិដ្ឋិវិជិកិច្ឆាសីលបតប្រាមាសកាមរិយៈបរិខៈនឹងត្រូវលះបង់ដោយអនាគាមិមៈបានទៅជាព្រះអនាគាមិបកុលអានឹងជាលោកតរៈតែបើជាលោកិយៈលះនៅកិលេសដោយវិក្ខំបណៈបហានតែប៉ុណ្ណោះនឹងមិនជាសមុឆេតតបហានទេគឺគ្រាន់តែគ្រប់សង្កត់អានឹងដែលជាលោកិយៈណាទាំងលះបរិយុទ្ធានៅកិលេសគឺដោយសេចក្តីតានិវរណៈធัว5ដែលជាគំនួននៃអកុសលនឹងគឺត្រូវលះបង់ដោយវិក្ខំបណៈបហានៈនឹងវិក្ខំបណៈបហានៈនឹងគឺលះនិវរណៈធัว5នឹងដែលជាលោកិយៈដោយការគ្រប់សង្កត់
នឹងជំរះនៅតមអាហារនឹងជាធម្មតាកាលព្រឹកទៅនៅក្នុងសមាធិគឺរមែងរបស់ព្រឹកទៅដើម្បីកន្លងបង់នៅតាមតមអាហារដែលព្រឹកទៅក្នុងរូបសម្លេងក្លិនរសផលថាពៈយ៉ាងទាំងហើយចំពោះរឿងបញ្ញាដោយអធិបញ្ញាគុណលម្អខាងចុងជាទីបំផុតនេះគឺជាលម្អខាងចុងនៃសាសនាព្រះមច្ឆរិយៈបាននៅប្រដេសំវិទា4ដោយអំណាចបញ្ញានឹងជាឧបនិស្សយបច្ច័យខ្សែនៅមជ្ឈមាប្រដេតាដោយអំណាចបញ្ញានេះឯងប្រទៅក្នុងអរិយមគ្គអង្គ8ប្រការកន្លងបងនៅភពទាំងអស់ប្រទៅដើម្បីអរហត្តមគ្គលះបងនៅភវៈតមហាលះបងនៅកិលេសជាសមុចេតៈដោយអំណាចអរហត្តមគ្គលះនៅអនុស័យកិលេសទាំងអស់ពុំមានសល់ដោយអំណាចអរហត្តមគ្គជម្រះស្អាតនៅទិដ្ឋិនេះគឺជាការប្រព្រឹត្តទៅនៅក្នុងតួបញ្ញាដែលផ្ទុយអំពីមច្ឆាទិដ្ឋិវិរោបញ្ញាជាសមាទិដ្ឋិបានធៀបជាព្រះអរហន្តព្រោះបញ្ញាជាឧបការៈទៀតនៅក្នុងការដែលមានសិលសមាធិបញ្ញានេះគឺកាលណាបើជាអធិសិលអធិសមាធិនិងអធិបញ្ញាក៏រមែងប្រព្រឹត្តទៅនៅក្នុងអរិយមគ្គអង្គ8ប្រការអរិយមគ្គអង្គ8ប្រការគឺត្រូវតែទៅតាមការប្រតិបត្តិផ្លូវតែមួយគត់គឺចត្តារោសតិប្បដ្ឋានាកណ្ណាគុណម្ចាស់នេះគឺជាប្រពុតដីកាណាទៀតមិនអាចផ្លាស់ប្ដូរប្រែប្រួលទៅជាយ៉ាងដតីឡើយទោះជាយើងសិក្សានៅក្នុងព្រះវិន័យប្រសូតព្រះអភិធម្មណានៃអីទាំងអស់ក្នុងផ្លូវប្រតិបត្តិត្រូវយកប្រពុតដីកាជាគោលយ៉ាងនេះឯងដែលព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គទាំងអស់ទ្រង់ប្រាសសម្ដែងសតិប្បដ្ឋាន4ប៉ុន្តែដោយឡែកការដែលយើងមិនបានទៀងទាត់ក្នុងសតិប្បដ្ឋានគឺយើងតែងតែមានការប្រព្រឹត្តបរិបត្តិតាមវាទៈតាមគំនិតរបស់យើងដោយបោះបង់ចោលនៅសតិប្បដ្ឋានបរិបត្តិមិនអាចប្រព្រឹត្តទៅដើម្បីលោកុត្តរៈបានឡើយទោះជាសិលនឹងស្អាតល្អប្រពន្ធណាហើយនឹងក៏ដោយណាទៀតសិលនោះមិនអាចដើម្បីលះបង់នៅហេតុតែនាំឲ្យទ្រុះសិលបានទេសមាធិនឹងជារូបវិជាអរូបវិជានឹងហើយក៏ដោយណាទៀតមិនអាចប្រព្រឹត្តទៅដើម្បីលះនៅកិលេសឲ្យដាច់ជាសមុចេតៈបានឡើយនៅតែប្រព្រឹត្តទៅដើម្បីមិនបានបរិបូរដោយសមាធិដដែលរឿងសមាធិដែលអាចជាបតតឋាននៃបញ្ញាគឺត្រូវតែបកលមានប្រកបដោយចម្ងាយសតិប្បដ្ឋាន4ហើយម្យ៉ាងទៀតនោះហើយរឿងសមាធិដែលជាបតតឋាននៃបញ្ញានេះម្យ៉ាងដោយសេចក្តីថាជាអារម្មណ៍នៃបញ្ញាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះឧបសីវៈព្រាហ្មណ៍នៅក្នុងពួកព្រាហ្មណ៍ដែលជាសិស្សរបស់អាចារ្យពេលវារីព្រាហ្មណ៍នោះដែលឧបសីវៈនឹងបានសម្រេចដល់អាកិញ្ចញ្ញាយតនាឈានព្រមទ្រង់ប្រាសម្ដែងឲ្យកន្លងនៅអាកិញ្ចញ្ញាយតនាឈាននឹងដោយពិចារណាអាកិញ្ចញ្ញាយតនាឈាននោះឯងជាអារម្មណ៍នៃវិបស្សនាបើមិនយ៉ាងនេះទេមិនអាចលះបង់សេចក្តីប្រកាន់ក្នុងឈាននោះបានទេណាទៀតដូច្នេះបុគ្គលដែលចម្រើនបាននៅរូបសមាបត្តិអរូបសមាបត្តិនោះនៅពេលដែលចេញពីសមាបត្តិនោះមកពិចារណាអង្គនៃឈាននោះហើយក៏មានវិបស្សនាញាណកើតឡើងពិចារណាចិត្តនិងចេតសិកដែលជាសង្ខារធោសូនចាក់សັດបកលទូខ្លួនយ៉ាងនេះទើបអាចលះបង់សេចក្តីប្រកាន់ក្នុងឈាននោះបានហ្នឹងវិបស្សនាញាណដែលត្រូវកើតឡើងក្នុងពេលហ្នឹងមិនមែនដោះចេញអំពីសមាធិហ្នឹងដែលមានពូជនៅក្នុងសមាធិហ្នឹងទេវិបស្សនាញាណនេះគឺកើតឡើងដោយបកលមានប្រកបដីចម្រើនសតិប្បដ្ឋានតាំងពីមិនទាន់បានឈានតាំងតែមិនតន់ចូលឈានតាំងពីគិតដើម្បីទៅរកទីកន្លែងអង្គុយដើម្បីចូលឈានតាំងតែអំពីកាមាវចរៈដែលប្រព្រឹត្តទៅក្នុងឧបចារៈគឺអាចដើម្បីមានវិបស្សនាអាចមានសតិរលឹកសិក្សានៅធัวជាប្រកដីធម្មតាប៉ុន្តែនៅពេលដែលចូលកាន់ឈានហើយនោះ
នៅក្នុងឈានដូចជាឧបចារៈក្តីនៅក្នុងឈានដែលជាអបនាក្តីនោះគឺមិនមានសតិប្រឋានប្រព្រឹត្តទៅទេព្រោះក្នុងពេលនោះគឺតាំងនៅក្នុងអារម្មណ៍បញ្ញត្តិប៉ុន្តែដល់ទៅពេលចេញចាកឈាននឹងមកនៅពេលដែលចេញចាកឈាននឹងមកឧបនិស្ស័យនៃវិបស្សនាដែលធ្លាប់អប់រំរឿយរឿយជាប្រក្តីមកនេះបញ្ញានឹងក៏កើតឡើងពិចារណានៃឈាននោះមានចិត្តនិងចេតសិកដែលកើតនៅក្នុងឈាននឹងឯងជាអារម្មណ៍នៃវិបស្សនាញាណតើអាចរលាស់ចោលនៅលោកបានណាទៀតប្រតិដើម្បីជាលោកុត្តរៈដូច្នេះសមាធិក្នុងពេលនឹងជាបន្ទាត់ឋានដោយអំណាចឲ្យកម្លាំងដល់វិបស្សនាផងហើយជាបន្ទាត់ឋានដោយអំណាចជាអារម្មណ៍របស់វិបស្សនាបន្ទាត់ឋាននឹងដោយបច្ច័យមានអុបនិស្សយបច្ច័យគឺជាទីអាស្រ័យដែលមានកម្លាំងឲ្យដល់វិបស្សនាដោយបច្ច័យមួយនិងដោយអំណាចអារម្មណៈបច្ច័យនៃវិបស្សនានេះដោយបច្ច័យមួយទៀតនឹងចាំទៅអាចរួចអំពីសង្កតៈធម៌ណាទៀតបើមិនមានចិត្តនិងចេតសិកក្នុងឈាននឹងឯងជាអារម្មណ៍នៃវិបស្សនាទេតើធម្មិចនឹងរួចអំពីសង្កតៈធម៌ដើម្បីបង្អោនទៅកាន់ព្រះនៃពៀនដែលជាអសង្កតៈធម៌ទៅបានបើមិនដឹងថាឈាននោះត្រឹមតែជាសង្កតៈធម៌មានការមិនទៀងជាទោសតែនោះតើធ្វើម៉េចដើម្បីបង្អោនទៅកាន់ព្រះនិព្វានពីព្រោះការបង្អោនទៅកាន់ព្រះនិព្វាននោះមិនមែនជាការបង្អោនដតីក្រៅអំពីឃើញសង្កតៈធម៌នៅឯងជាសង្ខារធម៌មិនមែនជាសត្វបុគ្គលក្នុងការដែលឃើញឈាននោះឯងជាសង្ខារធម៌មិនមែនជាសត្វបុគ្គលគឺរំលត់សេចក្តីប្រកាន់ការរំលត់សេចក្តីប្រកាន់នោះឯងដែលបញ្ញាបង្អោនទៅកាន់ការរំលត់សេចក្តីប្រកាន់នឹងឈ្មោះថាបង្អោនទៅកាន់ព្រះនិព្វាននឹងពីព្រោះព្រះនិព្វានមិនមែនជាការត្រេះរិះនឹកគិតយ៉ាងដតេក្រៅអំពីបញ្ញានឹងតែម្ដងដែលសម្រាប់កិច្ចលះសេរីប្រកាន់ហើយបញ្ញានឹងដែលបង្អោនទៅកាន់ព្រះនិព្វាននោះដែលជាអសង្កតធម៌ដូច្នេះវាត្រូវឆ្លងកាត់អំពីបញ្ញាដែលឃើញសង្ខារធម៌នឹងឯងតាមសេចក្តីពិតជាធម្មាជាសង្កតធម៌ដែលមិនទៀងជាទោសអានឹងទៅបញ្ញានឹងប្រព្រឹត្តទៅដើម្បីបង្អោនទៅកាន់ព្រះនិព្វានបានរលាស់ចោលនៅលោកដូច្នេះរឿងសមាធិដែលជាបន្ទាត់ឋាននឹងគឺជាបន្ទាត់ឋានដោយអំណាចជាឧបនិស្សយបច្ច័យនិងដោយអំណាចជាអារម្មណ៍អារម្មណៈបច្ច័យនឹងអញ្ចឹងដូច្នេះខ្ញុំក៏ដាក់ខ្ញុំបាទសម្ដែងបញ្ជាក់នៅក្នុងរឿងសិលសមាធិបញ្ញាជាលោកយៈនិងជាលោកុត្តរៈគណៈទីឥឡូវនេះខ្ញុំក៏ដាក់ខ្ញុំបាទនឹងសម្ដែងនៅអនាគតពុទ្ធវង្សជាបន្តអំពីម្សិលមិញទៅនៅក្នុងការសម្ដែងវងរបស់ព្រះសម្មាសម្ពុទ្ធដែលមាននៅក្នុងអនាគតកាលទៀតគឺនៅក្នុងផតកាប់នេះមានព្រះសម្មាសម្ពុទ្ធមួយព្រះអង្គទៀតគឺព្រះអរិយមេត្រីនឹងបានសម្ដែងហើយនៅក្នុងបារមីមួយដែលប្រកាសក្នុងបារមីទាំង10ដែលព្រះអង្គដូចជានៅជីវិតចំពោះព្រះធម្មរតនៈកាត់នៅប្រតិស័កបូជាព្រះធម៌នឹងហើយបន្តអំពីផតកម្មនឹងទៅត្រូវកើតសញ្ញកម្មគឺមានផែនដីអត់ព្រះសម្មាសម្ពុទ្ធបានត្រាស់មួយអសង្ខ័យផែនដីរួចទៅទៅផែនដីជាចុងនៃមួយអសង្ខ័យហ្នឹងមានព្រះសម្មាសម្ពុទ្ធត្រាស់ពីព្រះអង្គផែនដីនោះឈ្មោះមន្តកម្មចឹងព្រះសម្មាសម្ពុទ្ធពីព្រះអង្គនោះគឺព្រះសម្មាសម្ពុទ្ធរាមៈមួយព្រះអង្គនិងព្រះសម្មាសម្ពុទ្ធធម្មរាជៈមួយព្រះអង្គនឹងព្រះសម្មាសម្ពុទ្ធរាមៈក៏បានសម្ដែងហើយធម្មរាជៈក៏បានសម្ដែងហើយរួចទៅមន្តកម្មនោះក៏កន្លងផុតទៅផែនដីមួយដែលកើតបន្តជាប់គ្នាហ្នឹងជាសារកម្មមានព្រះសម្មាសម្ពុទ្ធមួយព្រះអង្គបានត្រាស់គឺព្រះសម្មាសម្ពុទ្ធធម្មសាមី
នឹងខ្ញុំកណាខ្ញុំបាទនឹងក៏បានសម្ដែងហើយហើយឥឡូវថ្ងៃនេះសម្ដែងព្រះសម្មាសម្ពុទ្ធមួយព្រះអង្គទៀតបន្ទាប់អំពីព្រះសម្មាសម្ពុទ្ធធម្មសាមីព្រះនិព្វានទៅសារកម្មគឺផែនដីនឹងមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងតែមួយព្រះអង្គនឹងក៏បានវិនិច្ឆ័យទៅកន្លងទៅកើតផែនដីមួយក្រោយជាសញ្ញកម្មទៀតអត់មានព្រះសម្មាសម្ពុទ្ធបានត្រាស់ទេសញ្ញកម្មមួយនោះបានកន្លងទៅផែនដីមួយក្រោយទៀតបន្ទាប់ពីសញ្ញកម្មនឹងមានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងពីរព្រះអង្គនៅក្នុងផែនដីនឹងឈ្មោះថាមន្តកម្មព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងណាទៀនមួយព្រះអង្គឈ្មោះនិរតៈសម្មាសម្ពុទ្ធជាម្ចាស់ណឹងហើយមួយព្រះអង្គទៀតនោះមានឈ្មោះថារង្សីមនីសម្មាសម្ពុទ្ធជាម្ចាស់ពីរព្រះអង្គណាទៀននិរតៈសម្មាសម្ពុទ្ធហើយនឹងរង្សីមនីសម្មាសម្ពុទ្ធចំពោះព្រះសម្មាសម្ពុទ្ធនិរតៈនេះមិនគឺនរណាទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះព្រះធម្មសេនាបតីសិរីបុត្រសម្ដៅនៅលើរាហូអាសរិន្ទោកណ្ដាលពុញ្ញាស្លាប់លើទេរាហូអាសរិន្ទហ្នឹងនៅក្នុងគម្ពីរអនាគតពុទ្ធវង្សក៏បានសម្ដែងដោយសេចក្តីសង្ខេបនៅរាហូអាសរិន្ទរាហូអាសរិន្ទនេះគឺជាឧបរាជរបស់ស្ដេចអាសន្នទាំងពុទ្ធហង្សសរណង្គជ្ជហាមិ